ជំរាបសួរសួស្តីអរគ្នាខ្ញុំឈ្មោះសៃលៀបហើយ topic របស់ខ្ញុំថ្ងៃនេះខ្ញុំចង់ចែករំលែកទៅកាន់សោះនៅជាឡៃគឺជាសោះបងអូនទី12ដែលគាត់កំពុងធៀបខ្លួននៅក្នុងការប្រឡងហើយជាពិសេសគឺចិត្តដល់ឆោមីហើយអញ្ចឹងខ្ញុំមានវិធីសាស្ត្រមួយចំនួនដើម្បីធ្វើឲ្យអ្នកគ្នាមិនចាំបាច់សម្រុករៀនមុនមួយថ្ងៃឬក៏មុនមួយយប់ទេអ្នកខ្លះគាត់សម្រុករៀនមុនមួយថ្ងៃមិនរៀនច្រើនពេកដឹងមើលមិនរៀនណាមុនទេហើយអ្នកខ្លះមិនរៀនច្រើនពេកទៅឈប់មើលបណ្ដោយហើយវិធីសាស្ត្ររបស់ខ្ញុំថ្ងៃហ្នឹងខ្ញុំដកស្រង់ចេញពីការដែលខ្ញុំអានប៉ះតិចតិចហ្នឹងល្អមែនតើហើយខ្ញុំអនុវត្តទៅវាក៏ដំណើរការជាមួយនឹងខ្ញុំហើយទទួលបានលទ្ធផលល្អអញ្ចឹងខ្ញុំចង់មកចែករំលែកទៅដល់សិស្សប្អូនទី12ក៏ដូចជាសិស្សប្អូននៅវិទ្យាល័យនៅក្នុងការធៀបខ្លួនប្រឡងមុនហើយនេះគឺជាវិធីសាស្ត្រនៅក្នុងការធៀបខ្លួនហើយសង្ឃឹមថាបងប្អូនគ្នាបានយកទៅអនុវត្តទៅការធៀបខ្លួនរបស់អ្នកនរគ្នាក៏យើងមិនចាំសម្រុករៀនខ្លាំងនៅមុនថ្ងៃប្រឡងច្រើនពេកដែរវិធីសាស្ត្រទី1គឺចង់ឲ្យអ្នកគ្នាធៀបខ្លួនតាំងពីដើមឆ្នាំមកឬក៏តាំងពីយើងចាប់ដើមរៀននៅមេរៀនហ្នឹងយើងត្រូវដឹងថាយើងចាប់ដើមហើយយើងត្រូវតែមានឯកសារឬក៏មានមេរៀនអីគេខ្លះយើងត្រូវត្រៀមខ្លួនតាំងពីដើមមកហើយចំណុចទី2ចង់ឲ្យអ្នកគ្នាស្ដាប់គ្រូបញ្យលឲ្យយល់ហើយនៅពេលអ្នកគ្នាយល់ពីការបញ្យលរបស់គ្រូហើយអ្នកគ្នាកត់ត្រាគឺកត់ត្រានៅតាមអីដែលយើងដឹងតាមអីដែលយើងទទួលបានពីលោកគ្រូអ្នកគ្រូហើយទី3គឺអ្នកគ្នាត្រូវតែធ្វើ highlight ជំនួយទៅលើមេរៀនណាដែលអ្នកនរគ្នារៀនហ្នឹងហើយចំណុចណាសំខាន់សំខាន់អ្នកនរគ្នាអាច highlight បាននៅក្នុងសៀវភៅដៃរបស់អ្នកនរគ្នាឬក៏សិស្សពុំមួយចំនួនដែលជាកម្មសិទ្ធិតខ្លួនរបស់យើងអាច highlight បានដើម្បីងាយស្រួលក្នុងការដែលយើងយកមកមលឹកចំណុចទី4ខ្ញុំសង្ឃឹមឲ្យអ្នកគ្នាសង្ខេបមេរៀនដាក់សិស្សឬក៏ដាក់កដាឡៃដូចពេលរូបមន្តអញ្ចឹងយើងអាចសង្ខេបរូបមន្តហ្នឹងដាក់សិស្សយើងមួយមកងាយស្រួលថាយើងមលឹករូបមន្តសំខាន់សំខាន់ហ្នឹងយើងដាក់នៅក្នុងសិស្សមួយហើយសំណួរចម្លើយតាមមេរៀនទៀតអ្នកគ្នាអាចដាក់ជាកដាឬក៏ដាក់ជាសិស្សនៅពេលអ្នកគ្នាចាំបាច់អ្នកគ្នាអាចយកមករំលឹកបានហើយចំណុចទី5ខ្ញុំចង់ឲ្យអ្នកគ្នាបើសិនជាលោកគ្រូអ្នកគ្រូរបស់យើងគាត់ប្រាប់ថាធៀបប្រឡងហ្នឹងយើងត្រូវចេញមេរៀនអីខ្លះហើយមេរៀនណាខ្លះដែលពាក់ព័ន្ធអ្នកគ្នាអាចមានតម្រុយបានច្រើនពីការប្រឡងហើយអញ្ចឹងអ្នកគ្នាត្រូវតែប្រមូលពាក់ព័ន្ធជាមួយនឹងមេរៀនទាំងអស់ហ្នឹងដាក់សៀវភៅមួយហើយឬក៏ប្រមូលឯកសារហ្នឹងដាក់ម្ដុំដើម្បីងាយស្រួលនៅក្នុងការយើងរំលឹកហើយចំណុចចុងក្រោយគឺរំលឹកតដែលតដែលអាចនិយាយបានថាពេលអ្នកគ្នាតនេឬក៏ចាញ់ធានតនេ10នាទី20នាទីអីហ្នឹងយើងយកវាមករំលឹកម្ដងតិចម្ដងតិចវាអត់ច្រើនទេអ្នកគ្នាចំណាយពេលតែ5ទៅ10នាទីនៅក្នុងការរំលឹកខ្ញុំជឿថាវាជួយអ្នកគ្នាបានច្រើនកុំចាំបាច់សម្រុករៀនមុនមួយថ្ងៃឬក៏មុនមួយយប់អ្នកខ្លះមេរៀនច្រើនពេកអត់ដឹងមើលណែអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្នាបានធៀបខ្លួនបានច្រើនអញ្ចឹងពេលដែលយើងធៀបប្រឡងទៅវាក៏ទទួលបានលទ្ធផលល្អដែរហើយវិធីសាស្ត្ររបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្ណឹងសម្រាប់ជួយដល់អ្នកនរគ្នានៅក្នុងការធៀបប្រឡងនេះពេលខាងមុខអរគុណបាយបាយវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងវិជ្ជាកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគមន៍ឆ្នើមនិងខ្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំ